តែ529នេះណាហ្នឹងហើយឥឡូវយើងធ្វើការ refresh មួយនេះនេះឡើង refresh វានេះចុចលើហ្នឹងមកបងប្អូនចាំមើល529ណាហ្នឹងហើយនេះឡើងដល់ 1K ជាងណាហ្នឹងហើយអញ្ចឹងខ្ញុំចាក់តាម 1K ទៅណាហ្នឹងហើយបងប្អូនទាំងអស់គ្នាដែលមានបំណងចង់បាន follower នៅនៅ TikTok នេះបងប្អូនឃើញចាក់ដែង TikTok របស់ខ្ញុំតែ529 follower ទេខ្ញុំនឹងធ្វើឲ្យឲ្យបាន 1K ណាហ្នឹងហើយអញ្ចឹងបងប្អូនគ្រាន់តែ copy link នេះ copy link កន្លែងហ្នឹងមក link profile ណាយកទៅកាន់ website នេះអឺ sabayview.com ណាហ្នឹងហើយបងប្អូនអត់មាន account ទេបងប្អូនធ្វើការ sign up account ណាហ្នឹងហើយអឺខ្ញុំប្រាប់ពីរបៀបនៃការ sign up ចុះបងបងប្អូនខ្លះក៏អត់ទាន់យល់ចូលមកកាន់ website sabayview.com ហ្នឹងនឹងចេញទម្រង់ website បែបហ្នឹងណាហ្នឹងហើយអឺបើបងប្អូនអត់ចេះបង្កើតទេបងប្អូនអាចតាក់ទង admin តាមរយៈ Telegram ក៏បានដែរណាហ្នឹងហើយអឺដំបូងឡើងបងប្អូនឃើញទម្រង់ website បែបហ្នឹងបងប្អូនឃើញពាក្យ sign up ហ៎ហ្នឹងហើយចុចលើហ្នឹងមកតទៀត username នេះណា username ហ្នឹងគឺបងប្អូនវាយឈ្មោះមកបើបងប្អូនអត់ដឹងទេវាយលេខទូរស័ព្ទក៏បានខ្ញុំឧទាហរណ៍ទៅលេខទូរស័ព្ទចុះ010ក្រេ3 42ឧទាហរណ៍ណា45វាយមកហើយ copy link ខ្ញុំដាក់កន្លែង email email ដាក់លេខទូរស័ព្ទអញ្ចឹងហើយថនតែថែម @gmail.com ឯង @gmail.com ហ្នឹងហើយរបៀបនៃការបង្កើត account ណាហើយ password password ធ្វើម៉េចស្រួលចាំខ្ញុំឧទាហរណ៍ថា password ក្រេ8ក្រេ9 1 2 3 4 1 2 3 4ហើយខាងក្រោមនេះបញ្ជាក់ password ទៅក្រេ8ក្រេ9 1 2 3 4 1 2 3 4ហ្នឹងហើយបន្តទៀតបងប្អូនធ្វើការគ្រីសហ្នឹងហើយហើយធ្វើការអឺ sign up មកហ្នឹងហើយចុចលើពាក្យ sign up មកគឺចូលបានហើយអញ្ចឹងនៅពេលបងប្អូនធ្វើការបង្កើតបានហើយបងប្អូនវាយមកវាយលេខទូរស័ព្ទមិញមកលេខទូរស័ព្ទហ្នឹងមកហើយអឺបញ្ជាក់ password ក្រេ8ក្រេ9 1 2 3 4 1 2 3 4ហើយយើងគ្រីសនេះគ្រីសកន្លែងនេះបើបងប្អូនចង់ឲ្យវាចងចាំនៅហ្នឹងជឿវាយ password លើក្រោយណាគ្រីសលើហ្នឹងមកហើយធ្វើការ sign in មកណាហ្នឹងហើយខ្ញុំអត់គ្រីសទេខ្ញុំជឿឲ្យវាចងចាំហ្នឹងហើយ sign in មកនេះឃើញទេមកដល់ចេញទម្រង់ website បែបហ្នឹងហើយអញ្ចឹងបងប្អូនអាចធ្វើការចាក់បានណាដើម្បីចាក់ជាមួយ website បានបងប្អូនត្រូវការដាក់លុយសិននេះឡើងបញ្ចូលលុយនេះខ្ញុំឧទាហរណ៍ថាខ្ញុំដាក់លុយ5ដុល្លារចុច5ដុល្លារមកហើយចុចពាក្យបង់ប្រាក់មកហ្នឹងហើយនឹងមាន QR មួយអញ្ចឹងបងប្អូនធ្វើការ screen ណា QR នោះមក scan ធនាគារយើងបន្ទាប់ពី scan ហើយគឺលុយ auto payment ចូល website អញ្ចឹងយើងអាចធ្វើការចាក់បានហើយណាហ្នឹងហើយហ្នឹងឥឡូវយើងចង់ធ្វើការចាក់ណាយើងចុចកន្លែងបញ្ជាទិញនេះបើនៅក្នុងទូរស័ព្ទដៃមានពាក្យ new order ចុចលើហ្នឹងមកបងប្អូនរើសយកនេះរើសយក TikTok follower មកបងប្អូនរើសណាឧទាហរណ៍ណាហ្នឹងហើយចង់ចាក់ណាយកនេះចង់ចាក់ follower ចាក់ follower មកណាហ្នឹងហើយរើស TikTok follower មកហើយបន្តទៀត paste link link ដែលយើង copy មិញហ្នឹងនេះ paste link មកយ៉ាសុំតោះនេះ paste link លើនេះនេះ paste link នេះ copy link ចឹងមក paste link paste link យើងមកដាក់ហ្នឹងមកបន្តទៀតចង់ដាក់ចំនួនបងប្អូនដាក់ចំនួនមក 1K អញ្ចឹង 1K ទៅសេលេខ1 03មកណាហ្នឹងហើយសេលេខ1 03មកហើយធ្វើការបញ្ជាទិញមកណាហ្នឹងហើយជាការស្រេចតែជាក់ស្ដែងខ្ញុំធ្វើការទិញហើយអញ្ចឹងបងប្អូនចូលទៅកាន់ TikTok របស់ខ្ញុំវិញណានេះតែ529នេះណាហ្នឹងហើយឥឡូវយើងធ្វើការ refresh មួយនេះនេះឡើង refresh វានេះចុចលើហ្នឹងមកបងប្អូនចាំមើល529ណាហ្នឹងហើយនេះឡើងដល់ 1K ជាងណាហ្នឹងហើយអញ្ចឹងខ្ញុំចាក់តាម 1K ទៅណាហ្នឹងហើយអញ្ចឹងបើបងប្អូនចង់បាន follower ឬក៏ចង់បានបេះដូងណាឬក៏ចង់បាន view ណាបងប្អូននេះ view កប់កប់អញ្ចឹងណាបងប្អូនកុំភ្លេចណាចូលទៅកាន់ website sabayview.com ណាហ្នឹងហើយបងប្អូនអាចធ្វើបានទាំងអស់ចង់បានអ្នកមើលច្រើនចង់បានបេះដូងច្រើនចង់បាន follower ច្រើនណាហ្នឹងហើយដើម្បីpromote ផលិតផលឬក៏អឺធ្វើជំនួញទីផ្សារបងប្អូនអាចធ្វើបានណាហ្នឹងហើយអញ្ ចឹងវីដេអូមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនស្រឡាញ់ចូលចិត្តណាកុំភ្លេច like share ហ្នឹងហើយអរគុណ bye bye.